ច្បាស់ល្អអានេះច្បាស់ដូចក្រឹបស៊ីងស៊ីងហ្នឹងហ្នឹងដំបលសាច់ហ្នឹងអត់ហ្នឹងតែនេះថងវិញណាយើមកចោលតែមើលនេះហ្នឹងចុះនេះតូចនេះដបនេះអីហ្នឹងហើយថ្ងៃទីរកវីដេអូអត់ឃើញនោះនឹងវីដេអូ